សូមប្រុងប្រយ័ត្នរោគសញ្ញាបង្ហាញថាបរោះកំពុងប្រឈមជំងឺក្រពេញប្រូស្តាតរីធមក្រពេញប្រូស្តាតគឺជាក្រពេញមួយដែលមាននៅលើសរីរាង្គមនុស្សប្រុសវាមានរូបរាងដូចផ្លែកៅឡាមានទំហំប្រមាណជា3សង់ទីម៉ែត្រនិងទម្ងន់ធម្មតាពី15ទៅ25ក្រាមចំពោះមនុស្សប្រុសពេញវ័យហើយវាស្ថិតនៅក្រោមផ្លោកនោមនិងជុំវិញផ្លូវបំពង់នោមខាងក្រៅរបស់បុរសក្រពេញប្រូស្តាតរីធមកើតឡើងភាគច្រើនចាប់ពីអាយុ50ឆ្នាំឡើងទៅតាមការសិក្សានៅប្រទេសអឺរ៉ុបបានណែនាំឲ្យមនុស្សប្រុសដែលមានអាយុចាប់ពី50ឆ្នាំត្រូវទៅពិនិត្យឈាមនិងជួបគ្រូពេទ្យជំនាញខាងតម្រង់នោមនិងក្រពេញប្រូស្តាតដើម្បីពិគ្រោះនិងធ្វើការវិភាគរោគវិនិច្ឆ័យថាគាត់មានជំងឺក្រពេញប្រូស្តាតរីធមឬទេមូលហេតុបង្កតាមការសិក្សាបញ្ជាក់ថាដោយសារភាពមិនស្មើគ្នារវាងអរម៉ូនអេនត្រូសេណានិងអាស្ត្រូសេណានៅក្នុងក្រពេញប្រូស្តាតរោគសញ្ញាមានពីក្រុមធំធំមួយរោគសញ្ញាស្ទះនោមតក់តក់នោមដាច់នោមដាច់ពិបាកនោមពេលប្រឹងនោមដំបូងកំឡុងទឹកនោមខ្សោយទឹកនោមធ្លាក់ចិត្តជើងពីរោគសញ្ញារំខានមានទឹកនោមហៀរចេញសើមសើមរហូតនោមញឹកពេលថ្ងៃនិងពេលយប់រំខានដល់ដំណេកផលវិបាកនោមឈាមនោមលែងចេញខ្សោយតម្រង់នោមរលាកផ្លូវបង្ហូរនោមនិងក្រពេញប្រូស្តាតដូច្នេះហើយបើសិនបុរសមានរោគសញ្ញាដូចបានរៀបរាប់ខាងលើនេះគួរតែប្រញាប់នឹងជួបពេទ្យដើម្បីពិនិត្យនិងពិគ្រោះយោបល់ជាមួយនឹងមន្ទីរពេទ្យកាឡាម៉ែតឲ្យបានទាន់ពេលវេលាព្រោះពេទ្យអាចព្យាបាលបានអត្តបទនេះដែរដកស្រង់ចេញពី Healthy Cambodia កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ